ថ្ងៃនេះយើងបន្តគណនាអង្គតិការៈបដោអធិបានយើងផ្ដោតទៅលើអនុគមត្រីកោមៀតម្ដងអនុគមត្រីកោមៀតម្ដងឥឡូវយើងមើលអនុគមនេះអនុគមរបស់យើងគឺអនុគមកោសិនីអនុគមកោសិនីបានកោសិនីវាមានអីកោសិនីហ្នឹងវាមានកោសិនីកន្សោមពេលកោសិនីកន្សោមវាយើងធ្លាប់តែដឹងថាកណាអនុគមកោសអិចអនុគមរបស់យើងកោសអិចឃើញទេកោសអិចអត់មាន3អិចបូក1ទេគឺកោសអិចអង្គតិការាលវាគឺអីអង្គតិការាលវាគឺអីអង្គតិការាលវាគឺស៊ីនីសអិចស៊ីនីអិចមិនក៏គេថាកោសនេះអង្គតិការាលវាស៊ីនីអិចមកអំពី derivative របស់ស៊ីនីសគឺកោស derivative ស៊ីនីសគឺកោសអញ្ចឹងហើយគេមានរូបរបស់វាអញ្ចឹងយើងដឹងថាបើសិនគេឲ្យកោស x មានប្រវាអីបើឲ្យកោស x វាទៅជាអនុគមអនុគមងាយហើយឲ្យកោស x វាងាយទេគាត់ថាអនុគមរបស់យើងវាមិនមែនកោស x ដែរវាទៅជា 3x + 1អញ្ចឹងយើងប្រកាសជាតាងនេះដោយអសោះទេហើយអញ្ចឹងយើងតាងទេស្មើនឹង 3x + 1 dt dx 3យើង dx ស្មើប៉ុណ្ណឹងពីព្រោះថាយើងគិតអានេះ dx មកដើម្បីឲ្យជាប់ dt តិចតិចយើងបំបត្តិចោលហើយយើងអត់ត្រូវការទុក dx ទេព្រោះនេះទៅទេហើយអញ្ចឹងអង្គតិការៈរបស់យើងនេះហើយតាងសរឲ្យទេហើយវាទៅ dt dx អត់ទុកទេវា dt ឃើញទេ1 + 3អនុគមនេះវាចង់ងាយងាយតែមានប្រព័ន្ធប្រភេទ1ឬ3យក1ឬ3ដាក់កតាទៅណែនេះហើយវាទៅជាអីវាទៅជាអនុគមងាយឯងអង្គតិការ៉ាល់នៃអនុគមងាយកុសតេដេតេនឹងកណាកុសតេវាទៅស៊ីនតេហើយស៊ីនតេហើយអញ្ចឹងវាងាយទេវាទៅជាអានេះស៊ីនតេបូកាយើងអត់ត្រូវការទុកតេណាយើងត្រូវបានអនុគមរបស់យើងគឺ x ជំនួសតេដោយនេះមកជំនួសតេដោយ 3x + 1មកអញ្ចឹងវាងាយទេជំនួសទៅវាឃើញចឹងឃើញទេដើម្បីគណនាខ្ញុំបានបញ្ជាក់ថាទី1អនុយើងត្រូវស្គាល់អង្គតិការៈនៃអនុគមងាយងាយយើងត្រូវស្គាល់រូបមន្តបានពេលប្រឡងគេអត់ឲ្យគេអត់ឲ្យអនុគមងាយងាយគេឲ្យអនុគមស្មុគស្មាញទៀមទីឲ្យយើងបដូរអធិគាត់ថាវាបដូរអធិទៅទៅជាអនុគមងាយដូចតែគ្នាទាំងវាគាត់អញ្ចឹងពេលប្រឡងបកាត់ជាគេឲ្យគណនាអង្គតិការៈនៃអនុគមបដោអធិជាបំខាតឥឡូវយើងមើលមួយទៀតណែនេះឃើញទេបបាក់ណាស់ស្មុកស្មាញណាស់អនុគមស្មុកស្មាញណាស់យើងមើលមកផ្លែស្មុកស្មាញបបាក់ណាស់បើដល់ពេលដែលយើងបដោអធិនោះនិយាយពេលយើងបដោអធិគឺវាទៅជាងាយហើយពេលបដោអធិទៅជាងាយហើយអញ្ចឹងសំខាន់ថាចុះមិនក៏ដឹងថាយើងដឹងថាតើទៅតាងអណាទៅយើងតាងអណានេះកន្លែងនេះខ្ញុំធ្លាប់ពេលដែលសិស្សបកកាយគេធ្លាប់ធ្វើលំហាត់រងថ្ងៃគេដឹងថាតើតាង sin x ទៅជាt ហើយព្រោះកណាតាងហ្នឹងទៅ t ហើយគេតាងឥឡូវគេតាងt គេតាង t ស្មើ sin x គេតាង t ស្មើ sin x កណា t ស្មើ sin x កន្លែងយ៉ាងម៉េចកណាតាងអញ្ចឹងណែកន្លែងនេះច្បាស់ជាទៅអីទៅជា t អីទៅទេស្វ័យគុណ4ហើយទៅទេស្វ័យគុណ4ហើយបើយើងតាងអានេះយើងតាងនេះតាងស៊ីនីទេស្មើនឹងស៊ីនី x កន្លែងនេះវាទៅអ្នកទេ 4x បានតែទេអានេះវាយើងទៅចេះ
អានឹងតែនិយាយថាយល់ទេធម្មតា TX ណា TX ណាស្វ័យគុណ4ណាស្វ័យគុណ4ការពិតបើសេអញ្ចឹងមិនត្រឹមត្រូវបើគណិតវិទ្យាសេអញ្ចឹងត្រឹមត្រូវប៉ុន្តែដោយសារគេថាសេអញ្ចឹងវាពិបាកវាញ៉ៃញ៉ៃគេសេអញ្ចឹងវារឿងល្អមើលតិចស៊ីនស្វ័យ4គេដាក់ស្វ័យគុណទៅដាក់កន្លែងនេះវិញគេថាសេអញ្ចឹងទៅគេបាញ់មានវងកញ្ចក់ការពិតសេអញ្ចឹងខុសហើយសេអញ្ចឹងខុសហើយសេអញ្ចឹងបើនិយាយគណិតវិទ្យាគ្មានន័យអីទេបើសេស៊ីន x កតាស្វ័យគុណ x វាក្តោបទាំងអស់អានោះបានត្រឹមត្រូវប៉ុន្តែសេអញ្ចឹងធ្វើឲ្យកូនសិស្សច្រឡំធ្វើកូនសិស្សច្រឡំប៉ុន្តែអ្នកដែលគណិតវិទ្យាសភៅសិក្សាមួយចំនួនហ្នឹងគេចង់សេអញ្ចឹងគេថាសេអញ្ចឹងវាចំណេញវងកញ្ចក់ការពិតសេអញ្ចឹងខុសនិយាយលេនៃគណិតវិទ្យាខុសយើងអត់ដឹងថា4ហ្នឹងគឺសំដៅលើអីបើយើងដាក់អញ្ចឹងដឹងថាហ្នឹង4ហ្នឹងក្តោបគឺស្វ័យគុណ4តែម្ដងអញ្ចឹងតទៅកាលណាគេដាក់ស៊ីនេះ 4x យើងត្រូវយល់ខ្លួនឯងថាអានឹងមកវាស៊ីនេះ x ស្វ័យគុណ4ត្រូវយល់អញ្ចឹងពេលដែលយើងតាំងតេស្មាស៊ីនេះ x វាតេ4ហើយអញ្ចឹងវានៅជាប់អញ្ញេញ៉ៃជាប់កូស៊ីនេះជាប់ dx យើងអត់ត្រូវការទុកទេធ្វើម៉េចឲ្យមានបារាតេ4ទៅមាន dt ប៉ុន្តែឥឡូវយើងតាំងតេស្មាហ្នឹងហើយយើង dt dx ស្មាហ្នឹង derivative របស់ស៊ីនេះគឺកូស៊ីនេះហើយ dt នេះគេណា dt ស្មានឹង cos x dx គេណាណែនេះ cos x dx ទីទៀតហ្នឹងវាទៅคลายខ្លួនទៅជា dt ហើយ dt គេណាអញ្ចឹងបាទអ្នកដាក់ប្រធានគេបកកែណាតែដឹងថាគេបកកែដាក់ប្រធានណាគេចង់ឲ្យកូនសិស្សចេះគេទៅដាក់ sin នេះ 4x គេនេះគេមិនចោលទេ cos នេះ x dx ដាក់ហ្នឹងដើម្បីថាកាលណាតាំងទៅយើងធ្វើគេណា dt ហ៎ dt ណា t 4 t 4cos x dx វាคลายខ្លួនទី d dt ពេលដែលយើងធ្វើដល់ហ្នឹងយ៉ាងម៉េចមកដល់ហ្នឹងបានទេថាយើងបានប្រែคลายអនុគមដល់លំបាកនេះដល់លំបាកបាត់នេះទៅជាអនុគមងាយងាយតែ t 4 dt ងាយទេអង្គតិក្រាលវាគឺ t 5លើ5ឃើញទេងាយតាទៅជាអនុគមងាយហើយពេលបានមកដល់ហ្នឹងហើយយើងដឹងថាយើងអត់ត្រូវការទុក t ទេអនុគមយើងជា x អញ្ចឹង t ស្អីតេស្មាស៊ីនីអ៊ិចជ្រោះវាចូលទៅធ្វើឃើញអ៊ិចប្រអាស៊ីនី 5x លើនេះអានេះស៊ីនី 5x មានន័យថាស៊ីនីអ៊ិចស្វ័យគុណ5ប៉ណ្ណាគេសេអញ្ចឹងកណ្ដាសេអញ្ចឹងមិនបាច់ដាក់វងកញ្ចក់បើយើងចង់សរសេជាវងកញ្ចក់យើងសេចេះកណ្ដាចង់សេវងកញ្ចក់ចង់សេអានេះចង់សេហ្នឹងចង់សេអាហ្នឹងទៅវងកញ្ចក់គេអាចសេចេះសេស៊ីនីស៊ីនី x វងកញ្ចក់ក្តោបស្វ័យគុណ5សេអាហ្នឹងបានត្រឹមត្រូវបើណាបើយើងសេអញ្ចឹងដោយសារគេសេអញ្ចឹងវាអត់បាច់ប្រើវងកញ្ចក់ចំណេញតែធ្វើឲ្យកូនសិស្សយល់ច្រឡំអត់ដឹងអាហ្នឹងស្អីការប៉ັດអាស៊ីនី5 x មានន័យថាស៊ីនី x ក្តោបស្វ័យគុណ5យ៉ាងនេះឯងឥឡូវយើងមើលមួយទៀតណែយើងមើលទៀតយើងឃើញថាយើងដឹងថានេះជាអនុគមមួយទៀតហើយអនុគមនេះយើងទៅតាងអីយើងទៅតាងដឹងថានេះយើងតាងតេស្មាស៊ីនីតេស្មាស៊ីនីអិចយើងទៅតាងតេសោះវាជាភាគបែងតេស្មាស៊ីនីអិចអញ្ចឹងយើងតាងតេស្មាស៊ីនីអិចពេលដែលតេស្មាស៊ីនីអិចអាខាងក្រោមវាទៅតេការ៉េហើយអញ្ចឹងវាតាក់កុសអិចដេអិចអញ្ចឹងយើងលុបអានេះចោលអញ្ចឹងយើងរកដេរីវេទៅឃើញយើងឃើញអី
យើងឃើញយើងឃើញអីយើងឃើញយើងឃើញយើងឃើញថាកុប x កុប x d x ស្មើ dt នេះកុប x d x ស្មើ dt អញ្ចឹងងាយតាកន្លែងនេះវា t ការ៉េអានេះវា t ការ៉េហើយ t ការ៉េអានេះ t ការ៉េហើយ t ការ៉េហើយអញ្ចឹងវាស្មើអីវាធ្វើយើងស្មើនឹងអីស្មើនឹង t t ការ៉េកុប x d x វាតែ d d d t តែ d t វាតែ d d t d t គេវាតែជាវាតែជាអង្គតិក្រានៃអីនៃអនុគមនៃអន្តគមនិយាយដើម្បីរោអន្តក្រានេះយើងសេនេះទៅជាស្វ័យគុណមកអាប្រភាកនេះសេមកទៅជា t 12អាហ្នឹង n n វាស្មើ12អញ្ចឹងរោអង្គតិក្រាវាគឺយ៉ាងម៉េចគឺមកពីអីមកពី t វាទៅជា t 12បូក1ចែក12បូក1ស្មើស្មើអីស្មើនឹងអានេះដក1ក៏ដកដកអីទេដក1ទេដក1វាមកពីដក1លើទេឃើញទេអញ្ចឹងអានេះយើងបែកបន្តទៅអញ្ចឹងមកយើងតទៀតយើងបន្តទៀតណាអានេះវាតែ dt t កាលនេះយើងសេអញ្ចឹងមកវាតទៀតវាទៅជាទៅអីវាទៅជាទៅជាដក t អញ្ចឹងសរសេរទៅជាភាគបែកទៅអញ្ចឹងពេលបានមកដល់ហ្នឹងបានដល់ហ្នឹងយើងអត់ຕົកទេយើងអត់ຕົកទេទេព្រោះ t នេះគឺស៊ីនេះស៊ីនេះ x អញ្ចឹងយើងជ្រោះទៅយើងជ្រោះទៅស៊ីនេះ x យើងវាទៅជាដក1លើស៊ីនេះ x បូកកានេះជាអង្គតិក្រាដែលអនុគមស្មុគស្មាញយើងធ្វើទៅជាអនុគមងាយៗអាចរកបាន